តើអ្នកធ្លាប់ត្រូវការសាច់ប្រាក់បន្ថែមបន្ទាន់ដើម្បីទិញកាដូជូនមិត្តភ័ក្តិក្នុងថ្ងៃកំណើតបង់វិក័យប័ត្រឬធ្វើដំណើរកម្សាន្តប៉ុន្តែនៅក្នុងគណនីមិនមានលុយគ្រប់គ្រាន់មែនទេឥឡូវនេះអ្នកអាចបំលែងប័ណ្ណឥណទាន CUBC របស់អ្នកទៅជាសាច់ប្រាក់បានយ៉ាងរហ័សសេវាកម្មនេះហៅថា Cash Advance សម្រាប់សេវាកម្មនេះគឺងាយស្រួលណាស់នៅក្នុងការស្នើសុំជាដំបូងបើកកម្មវិធី CUBC Banking App ចុចទៅលើពាក្យ Cash Advance បន្ទាប់មកជ្រើសរើសគណនីហើយបញ្ចូលចំនួនទឹកប្រាក់រួចចុចស្នើសុំជាការស្រេចចុងក្រោយរងចាំការអនុម័តបន្ទាប់ពីការអនុម័តទទួលបានជោគជ័យសាច់ប្រាក់នឹងចូលទៅក្នុងគណនីរបស់អ្នកបីយ៉ាងដែលអ្នកត្រូវមានមុនពេលប្រើប្រាស់ជាមួយនឹងសេវាកម្ម Cash Advance ទី1ប័ណ្ណឥណទាន CUBC ទី2គណនីធនាគារទី3កម្មវិធី CUBC M Banking App មានគ្រប់3ចំណុចនេះហើយអ្នកនឹងអាចទទួលបានសាច់ប្រាក់បន្ថែមបានទេសម្រាប់ការដកសាច់ប្រាក់គឺងាយស្រួលខ្លាំងមែនទែនទោះបីជានៅខាងក្រៅផ្ទះអ្នកក៏អាចដកសាច់ប្រាក់បានដែរអ្នកអាចដកសាច់ប្រាក់បានតាមរយៈម៉ាស៊ីន ATM របស់ធនាគារណាមួយដែលមានស្លាកសញ្ញា Visa ឬ Mastercard គ្រាន់តែសូមបញ្ចូលប័ណ្ណឥណទានរបស់អ្នកចូលទៅក្នុងទូ ATM ប្រាក់នឹងចេញមកភ្លាមភ្លាមប័ណ្ណឥណទាន CUBC ងាយស្រួលដាក់តាមខ្លួនសម្រាប់ការប្រើប្រាស់របស់អ្នកគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។